ថ្ងៃនេះគឺខ្ញុំបានមកដល់ផ្ទះឲ្យបងប្អូនហើយនិយាយវិធីមកដល់ផ្ទះអូនខ្ញុំមានតែមួយទេដែលសល់ពីរទៀតគឺនៅឆ្ងាយខ្ញុំចឹងណាបំណងខ្ញុំហ្នឹងគេអាវ5 10កាផ្លេតហ្នឹងគឺខ្ញុំចែកឲ្យទាំងពីរអ្នកបងប្អូនទាំង3អ្នកបងប្អូនទាំងអស់ពីរទៀតគឺឆ្ងាយឯទាំងអស់គ្នាគឺទៅនៅកពតវិញហើយមួយនេះគឺនៅផ្សេងអញ្ចឹងណាទាំងអស់គ្នាអូនខ្ញុំដល់ពេលដាក់ឆ្ងាយគ្នាអញ្ចឹងគឺវាឈឺទាំងអស់គ្នាហើយចិត្តខ្ញុំគឺអត់ចង់ឲ្យកូនបែកគ្នាទេប៉ុន្តែធ្វើម៉េចយើងត្រូវចាំបាច់ចឹងណាបងប្អូនទៀតខ្ញុំនឹងទៅកពតខ្ញុំនឹងទៅលេងអាអូនមួយទៀតតែអ្នកទាំងអស់គ្នាខ្សែតែអាអូនពីរទៀតគឺនៅកពតអញ្ចឹងខ្ញុំនឹងមកអាអូនខ្ញុំនៅនេះមុនគេដោយសារនៅចិត្តអញ្ចឹងខ្ញុំមកលោកអាវមួយទឹកមួយអីឲ្យអាអូនខ្ញុំខ្ញុំមិនដឹងថាមានណាគេដូចខ្ញុំមែននិយាយពីថាអត់ចង់ឲ្យកូនឆ្ងាយគ្នាទេប៉ុន្តែធ្វើម៉េចបងប្អូនអត់មានណាគេមើលឲ្យអីផងអញ្ចឹងក៏យើងត្រូវចាំបាច់ឲ្យនៅឆ្ងាយដូចថាអាអូនបើរបស់ខ្ញុំហ្នឹងគឺឃ្លាតបងវាអត់បានទេអញ្ចឹងស្អែកកាន់ស្អែកប្រហែលជាខ្ញុំទៅយកមួយមកវិញហើយពីរហ្នឹងគឺអត់ដែលបែកគ្នាដល់ពេលបែកគ្នាទៅអាអូនខ្ញុំគឺចាប់ផ្ដើមឈឺហើយចាប់ផ្ដើមហឹតទុកហើយនេះគឺគេទៅរកវ៉ាលីខ្ញុំមកបងប្អូនគេទៅរកខ្ញុំមិនដឹងទៅរកអីទេហើយនេះពេលមួយទឹកហើយហើយពាក់កៅអៅថ្មីអ៊ំពូមីងឃើញអាអូនខ្ញុំឆ្អែតអត់ដែរហ្នឹងចេះតែបាយបាយគេរហូតទាំងអស់គ្នាអើយថាឃើញហើយអាណិតថាសំណោះកូនណាពួកឯងខ្ញុំមកលេងតែ2 3ថ្ងៃទេដោយសារខ្ញុំត្រូវឡើងទៅធ្វើការវិញហើយអាអូនខ្ញុំហ្នឹងគឺធ្វើមុខអត់សូវស្រស់មែនទេទោះសប្បាយចិត្តពេលខ្ញុំមកក៏ដោយពីច្រើនមករហូតតែរបស់ញ៉ាំទេនិយាយពីថាបើនៅចិត្តខ្ញុំហ្មងគឺអត់នៅទេហើយយុគមិញអាអូនខ្ញុំយំខ្លាំងណាស់បងប្អូននៅម៉ោង4ម៉ោង3ភ្លឺឥឡូវនេះគឺខ្ញុំបានមកដល់កពតហើយអានេះគឺជាអាបងជាមួយនឹងអាកាដែលអូនបានចែកគ្នាដាច់អត់ពីរហ្នឹងគឺខុសគ្នាពីរនេះគឺនៅមួយម៉ែខ្ញុំមកអ្នកទាំងអស់គ្នានិយាយពីថាខ្ញុំបានមកយកតែមួយទេហើយខ្ញុំមកយកកៅអៅយកអីមកឲ្យអាអូនសារឥឡូវហ្នឹងគឺនៅឆ្ងាយគ្នាដល់គ្នាដោយសារតែនៅមួយគ្នាអត់មានណាគេមើលទេឥឡូវហ្នឹងគឺខ្ញុំត្រូវរវល់ហូរលុយទៀតអញ្ចឹងខ្ញុំអត់សូវមានពេលវេលាឲ្យអាអូនខ្ញុំទេសួរថាខ្ញុំនឹកកូនអត់គឺខ្ញុំនឹកកូនខ្ញុំខ្លាំងណាស់បងប្អូនអើយខ្ញុំនឹកខ្លាំងតែមែនតែនហ្មងហើយនេះគឺខ្ញុំបានអង្គុយអោបកូនខ្ញុំអោបឲ្យអស់ចិត្តដោយសារតែស្អែកកាន់ស្អែកខ្ញុំទៅវិញហើយក្នុងនាមជាម្ដាយសម្រាប់បងបងដែលគាត់ចិត្តជាម្ដាយត្រូវគ្នាគឺគាត់ដឹងហើយហើយអាអូនខ្ញុំក៏តាមខ្ញុំដែរបងប្អូនដែរដឹងថាម៉ែចិត្តទៅដែរអញ្ចឹងក៏នៅតែតាមនៅតែអោបអញ្ចឹងផ្ទះដែលខ្ញុំកំពុងតែសាងសង់ណាបងប្អូនថាថ្ងៃខាងមុខទៅមិនគេប៉ុន្តែផ្ទះហ្នឹងគឺសូមឲ្យកូនខ្ញុំចង់ហឹងអីក៏ដោយបើថាអត់ឲ្យខ្លួនឯងក៏អត់ចោះបងប្អូនហើយឲ្យតែថ្ងៃខាងមុខឲ្យកូនខ្ញុំមានទៅបានហើយប៉ុណ្ណឹងបងបងស្រីៗមួយចំនួនគឺគាត់នឹងយកអារម្មណ៍ជាម្ដាយហើយគាត់នឹងយកអារម្មណ៍ជាស្រីដូចគ្នាខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនអ្នកទាំងអស់គ្នាដែលតែងតែស្រឡាញ់គាំទ្រហើយអាណិតស្រឡាញ់អូនខ្ញុំទៅខ្ញុំមានតែម្រាមដៃ10អរគុណអ៊ំពុកម៉ែបងប្អូនអ្នកទាំងអស់គ្នាទេតែបើអត់មានអ៊ំពូមីងពុកម៉ែបងប្អូនអ្នកទាំងអស់គ្នាដែលស្រឡាញ់ដែលតែងតែក្រុមតោពួកខ្ញុំខ្ញុំក៏អត់បានដល់សប្តាហ៍នេះដែរតែតែអរគុណពុកម៉ែបងប្អូនអ្នកទាំងអស់គ្នារហូតឥឡូវហ្នឹងយប់ក៏បានមកដល់អ្នកទាំងអស់គ្នាមុនពេលដែលខ្ញុំចូលគេគឺខ្ញុំត្រូវទៅបិទម៉ាស់ម៉ូតូនេះគឺជាម៉ាស់ version 2អ្នកទាំងអស់គ្នាសម្រាប់ម៉ូតូ VIP មួយនឹងវាមានអត្ថប្រយោជន៍ជាច្រើនដែលវាជួយស្បែកមុខបើយើងមានសំណើមវាជួយព្យាបាលទៅលើអាចហុយបងបងគាត់តែសៃខ្ចីពោះធំបងបងនៃគាត់មុខរបស់គាត់ស្អាតខ្លាំងមុខរបស់គាត់ចំខ្លាំងមុខរបស់គាត់លាបលាអត់ចូលបងប្អូនអាចមកសាកប្រើជាមួយនឹងម៉ាស់ម៉ូតូនេះបានរយៈពេលតែ30នាទីទៅ40នាទីទាំងអស់គ្នាគឺយើងឃើញផលលឿនពេលដែលយើងបិទម៉ាស់ហើយក៏កុំភ្លេចទាំងអស់គ្នាមកប្រើជា set ម៉ូតូ VIP ខាងយើងជាលេខបំប៉ោនេះវាជួយស្បែកមុខរបស់យើងក្មេងជាងវ័យជួយសាច់មុខរបស់យើងបរុនហ៊ុនញើសហើយវាជួយព្យាបាលទៅលើមុនបានល្អអ្វីដែលសំខាន់វាព្យាបាលទៅលើមុខដែលគាត់មានសរសៃក្រហមមុខដែលគាត់ស្ដើងខ្លាំងមុខដែលគាត់ផ្លប់លេងលាយច្រើនគឺយើងមកប្រើជាមួយនឹងលេបំប៉នម៉ូតូបែបនេះទាំងអស់គ្នាអត់មានជា steroid សូម្បីតែ1%ជាលេសុទ្ធ100%ណាទាំងអស់គ្នា។